បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនទាំងអស់បាទដែលនិយមប្រភេទឡានទេសចរបាទថ្ងៃនេះឃ្លាំងម៉ៅពុំបានកាត់ឡានមួយគ្រឿងទៀតហើយបងប្អូនណាបាទចូលឃ្លាំងបាទគឺ OX303 ឆ្នាំ04បងប្អូនណាបាទឡាននេះថ្មីមែនទែនបងប្អូនបាទឃ្លាំងម៉ៅពុំក៏មានលក់លុយសុទ្ធនិងបង់រំលោះ25ខែក្រុងបងប្អូនណាបាទតោះមិនបង្អង់យូរយើងទៅមើលលក្ខណៈមួយជុំឡានទាំងអស់គ្នាបងប្អូនណាបាទបាទស្អាតមែនទែនបងប្អូនបាទពណ៌ទឹកមាសនេះគឺស្អាតមែនទែនបាទនៅពេលដែលជីកកាត់ពលឺថ្ងៃគឺបងប្អូនមើលឃើញណាបាទរំលេចស្អាតមែនទែនថតលឿនណាស់បងប្អូនអើយក្តៅពេកអូខេបងប្អូនមើលពីមុខបាទចាយរៀងណាស់ស្អាតភ្លឺមែនទែនតោះយើងទៅមើលលក្ខណៈលម្អិតទាំងអស់គ្នាបងប្អូនណាបាទឡាននេះបាទផ្លាក់លេខវែងហើយបងប្អូនណាបាទជួអកូតបាទចង្គៀងកូចបងប្អូនបាទចង្គៀងកូចបាទភ្លឺថ្លាល្អណាស់បងប្អូនបាទថ្មីបាទមើលមួយនៅទឹកបាញ់កញ្ចក់បងប្អូនណាបាទទឹកបាញ់កញ្ចក់បាទតាក់ទងនឹងសម្បកកង់បងប្អូនបាទសម្បកកង់ថ្មី4គ្រាប់បងប្អូនបាទមើលនេះបាទថ្មីមែនតើបាទសម្បកកង់ថ្មី4គ្រាប់បាទលេងបាត់ហើយបងប្អូនមើលកញ្ចក់ក្រោយបាទកញ្ចក់សញ្ញោបដិញអេមហួសបងប្អូនបាទកាំងក្រុមនេះបុកបឌីបាទបឌីខ្ញុំបិទអ៊ីណុកហើយបងប្អូនណាបាទចានដៃទ្វារនេះបាទស្អាតមែនតើជាមួយនឹងធ្នឹមបិទបិឈរនេះបដោយនេះបងប្អូនតធ្នឹមបិឈរក៏បិទដែរបងប្អូនណាបាទធ្នឹមបិឈរតទឹកសបាទជាមួយពណ៌ទឹកមាសនេះគឺស្អាតមែនតើបិទចូលទៅបងប្អូនណាបាទយើងមើលខាងក្នុងបាទខាងក្នុងដៃទ្វារនីមួយៗគឺស្អាតមែនតើបងប្អូនបាទដៃទ្វារបងប្អូនមើលបាទស្អាតមែនតើមញ៉េហើយបងប្អូនបាទដាក់មញ៉េបងប្អូនមើលសំពុកអត់មានដាច់អលាត់អីទេបាទសំពុកនេះថ្មីណាស់ខាងក្នុងនេះបាទអត់មានដាច់អលាត់អីទេឡាននេះតេងទៅចាក់តសាំងជីសបងប្អូនអត់មានធ្វើអីទេណាបាទចាក់តសាំងជីសម៉ាស៊ីនប្រអប់លេជើងក្រោមអីអេមបាទកាមេរ៉ា VIP ដាក់ហើយបងប្អូនយកអាកណាត់នេះទ្របខ្លាយវាប្រឡាក់បាទសំអោយបងប្អូនយកទៅជីសទៅឲ្យវាថ្មីតែម្ដងបាទហ្នឹងហើយបាទខាងក្រោយអីស្អាតបងប្អូនរៀបចំហើយណាបាទយើងមើលខាងក្នុងអីបាទធំទលាយប្រភេទ33បងប្អូនបាទតម្លៃធូរបងប្អូនធូរមែនតើបាទយើងមើលស្តុបអីខាងក្រោយអត់មានបែកបាក់អីទេបងប្អូនណាបាទអត់មានស្រាំអត់មានប្រេះអីទេបាទស្អាតទាំងអស់បងប្អូនណាបាទយើងមើលគូតខាងក្រោយបងប្អូនបាទយើងមើលគូតខាងក្រោយបាទគូតខាងក្រោយអីស្អាតទាំងអស់បងប្អូនណាបាទអានេះមើលធោះៗបងប្អូនមិនដាក់យូរក៏ដៅដែរបងប្អូនបើដើម្បីឲ្យបងប្អូនបានមើលគឺមកឡាយទាំងក្តៅតែម្ដងបាទយើងមើលខាងក្រោយទ្វារខាងនេះម្ដងបងប្អូនបាទស្អាតបាទស្អាតគ្រប់កន្លែងទាំងអស់ឡាននេះអត់មានចំណុចទាស់ហ្មងបាទអើបញ្ជាក់បងប្អូនបាទឡាននេះទិញទៅអត់មានធ្វើអីទេចាក់តាសាំងជីសតែម្ដងបងប្អូនចាក់តាសាំងជីសបាទមុខក្រោយអីខ្ជិញញញបាទអត់មានប៉ះអត់មានបុកអីទេបងប្អូនបាទថ្មីហ៎ឡាននេះបងប្អូនបាទថ្មីណាស់តែយើងទៅមើលប្លុកសិនទាំងអស់គ្នាបងប្អូនណាបាទឃ្លាំងម៉ៅពុំក៏មានលក់លុយសុទ្ធនិងបង់រំលោះ25ខែក្រុងបងប្អូនណាបាទបងប្អូននៅប្លុកម៉ាស៊ីនយកបងប្អូនបាទថ្មីមែនតើបាទឡាននេះទៅបោកពុកលឿនម៉ាស៊ីនហើយបងប្អូនណាបាទទៅនឹងបោកពុកលឿនម៉ាស៊ីនហើយបាទបងប្អូនមើលប្លុកម៉ាស៊ីនបាទថ្មីមែនតើបាទម៉ាស៊ីននេះកំពុងឆេះបងប្អូនបាទម៉ាស៊ីននេះកំពុងឆេះណាបាទបងប្អូនមើលបាទថ្មីមែនតើបាទអូខេអរគុណច្រើនបងប្អូនបាទសម្រាប់ការគាំទ្រទៅលើឃ្លាំងម៉ៅពុំបាទមានចំណាប់អារម្មណ៍បងប្អូនអាចឆាតទួតាម Page ឬក៏ Telegram បងប្អូនណាលឿនបាទ Telegramបាទអរគុណច្រើនបងប្អូនបាទសម្រាប់ការគាំទ្រលើខ្លឹមអពុំបាទជួបគ្នាក្នុងវីដេអូក្រោយទៀតបងប្អូនណាបាទហេងរដូវខ្ញុំបិណ្ឌបងប្អូនណាបាទ